بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على المبعوث رحمة للعالمين وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين. أما بعد، السلام عليكم ورحمة الله وبركاته. Syukur telah amnakun jumpa Allah Subhanahu wa taala, salawat dan salam le Nabi Muhammad sallallahu alaihi wasallam. Hari ni jeung banta merin roba jeung to te tiet teatong ning ka an siphau mulathan kreus nei kol chumnue teang 6 roba jeung. Jeung jeung nou kompong ta nou knong chumpuk teatong ning iman chmuoy ning malaikat. Iman chmuoy ning malaikat. ចេញ កាល ពី សប្តាហ៍ មុន យើង បាន លើក ឡើង អំពី ភស្តុតាង តាក់ទង នឹង សារៈ សំខាន់ នៃ ការ មាន ជំនឿ ជាមួយ នឹង មលាយកាត់ អញ្ចឹង នៅ ថ្ងៃ នេះ យើង នឹង លើក យក អំពី របៀប នៃ ការ មាន អ៊ីម៉ាន ជាមួយ នឹង មលាយកាត់ បាន ន័យ ថា តើ អ៊ីម៉ាន ជាមួយ នឹង មលាយកាត់ យើង ត្រូវ មាន អ៊ីម៉ាន បែប ណា ដើម្បី ឲ្យ អ៊ីម៉ាន របស់ យើង ជា អ៊ីម៉ាន ដែល ត្រឹម ត្រូវ ដើម្បី ឲ្យ អ៊ីម៉ាន របស់ យើង ជា អ៊ីម៉ាន ដូច ដែល អល់ឡោះ ចង់ បាន ស្រប តាម សុន្នះ របស់ នាប៊ី យើង មូហាម៉ាត់ សល្លឡោហ៊ូ អាឡៃហ៊ី វ៉ាសាឡាំ ការ មាន អ៊ីម៉ាន ឬ ក៏ មាន ជំនឿ ជាមួយ នឹង មលាយកាត់ ត្រូវ មាន ចំណុច មួយ ចំនួន ដែល ចាំ បាច់ សម្រាប់ បុគ្គល គ្រប់ រូប ត្រូវ បំពេញ ដើម្បី ឲ្យ ការ មាន អ៊ីម៉ាន ជាមួយ នឹង មលាយកាត់ នេះ ជា អ៊ីម៉ាន ដែល គ្រប់ លក្ខណៈ ជា អ៊ីម៉ាន ដែល គ្រប់ លក្ខណៈ ឬ ក៏ យើង និយាយ ឲ្យ ខ្លី ថា ដើម្បី ឲ្យ អ៊ីម៉ាន របស់ យើង ជា អ៊ីម៉ាន ដែល គ្រប់ លក្ខណៈ លុះ ត្រា តែ រាល់ ជំនឿ របស់ យើង នោះ ស្រប តាម គម្ពីរ អាកូរ៉ាន ស្រប តាម សុន្នះ របស់ នាប៊ី យើង មូហាម៉ាត់ សល្លឡោហ៊ូ អាឡៃហ៊ី វ៉ាសាឡាំ ឬ យើង អាច និយាយ បាន ថា តល តែ មាន ដាលីល តល តែ មាន ភស្តុតាង ច្បាស់លាស់ នៅ ក្នុង កូរ៉ាន មាន ភស្តុតាង ច្បាស់លាស់ ត្រឹម ត្រូវ នៅ ក្នុង សុន្នះ របស់ នាប៊ី យើង មូហាម៉ាត់ សល្លឡោហ៊ូ អាឡៃហ៊ី វ៉ាសាឡាំ អញ្ចឹង ចំណុច ខាង ក្រោម នេះ គឺ ជា ចំណុច ដែល យើង ត្រូវ មាន ជំនឿ ជាមួយ នឹង មលាយកាត់ ហើយ ជាមួយ នឹង ភស្តុតាង ផង ដែរ ជា ចំណុច ដែល សត្វ តែ មាន ភស្តុតាង បញ្ជាក់ នៅ ក្នុង កូរ៉ាន និង នៅ ក្នុង សុន្នះ របស់ នាប៊ី យើង មូហាម៉ាត់ សល្លឡោហ៊ូ អាឡៃហ៊ី វ៉ាសាឡាំ ចំណុច ទី 1 គឺ យើង ទទួល ស្គាល់ នៅ អត្ថិភាព របស់ មលាយកាត់ ឬ ក៏ ជឿ ថា មលាយកាត់ គឺ ពិត ជា មាន វត្តមាន នៅ ពិត ជា មាន វត្តមាន មែន និង ជឿ ថា នឹង ជឿ ជាមួយ នឹង បណ្ដា មលាយកាត់ ដោយ មាន បញ្ជាក់ នៅ ក្នុង អត្ថបទ ខាង ដើម ឬ ក៏ ជឿ ដោយ ដែល យើង បាន រៀបរាប់ ខាង ដើម ដែល មាន ដាលីល ដែល យើង បាន លើក ឡើង មក ពី មុន ពី មុន មក បាន សេចក្តី ថា ការ មាន អ៊ីម៉ាន ជាមួយ នឹង មលាយកាត់ គឺ ជា រូបកុន មួយ នៃ រូបកុន អ៊ីម៉ាន ទាំង អស់ ដូច្នេះ អ៊ីម៉ាន ពិត ជា មិន តាន់ ត្រឹម ទៅ ទេ លុះ ត្រា តែ មាន ជំនឿ មួយ នេះ បាន ន័យ ថា យើង ត្រូវ ទទួល ស្គាល់ ថា មាន មលាយកាត់ ហើយ យើង ដឹង ថា ការ ដែល ទទួល ស្គាល់ ថា មាន មលាយកាត់ នេះ គឺ ជា រូបកុន មួយ ក្នុង ចំណោម រូបកុន អ៊ីម៉ាន ទាំង 6 ហើយ ភស្តុតាង ដោយ ដែល យើង បាន លើក ឡើង ខាង ដើម ចំណុច ទី 2 ត្រូវ មាន ជំនឿ ថា មលាយកាត់ មាន ចំនួន ច្រើន ដែល គ្មាន នរណា ម្នាក់ ដឹង នៅ ចំនួន នោះ ក្រៅ ពី អល់ឡោះ បាន ន័យ ថា មលាយកាត់ នេះ គឺ ចំនួន របស់ មលាយកាត់ នេះ គឺ មាន ច្រើន ឥត គណនា គ្មាន នរណា ម្នាក់ ដឹង ពី ចំនួន ពិត ប្រកប នោះ ទេ ក្រៅ អំពី អល់ឡោះ Subhanahu wa ta'ala អល់ឡោះ ជា ម្ចាស់ បាន មាន បន្ទូល ថា wa ma ya'lamu junud rabbika illa hu សូរ៉ាទុល មុដ្ដាស្ស៊ីរ អាយ៉ាត់ ទី 31 មាន ន័យ ថា គ្មាន នរណា ម្នាក់ ដឹង ពី ចំនួន កង តប របស់ ម្ចាស់ របស់ អ្នក ក្រៅ ពី ទ្រង់ ឡើយ បាន ន័យ ថា គ្មាន នរណា ម្នាក់ អាច ដឹង ពី ចំនួន ពិត ប្រកប របស់ មលាយកាត់ ដែល ជា តប របស់ អល់ឡោះ Subhanahu wa ta'ala មាន សេចក្តី ថា គ្មាន នរណា ម្នាក់ ដឹង ពី ចំនួន តប នៃ ម្ចាស់ របស់ អ្នក ឡើយ ពួក គេ នោះ គឺ មលាយកាត់ ចឹង តប របស់ អល់ឡោះ នេះ គឺ មលាយកាត់ នេះ ឯង គឺ មាន តែ ត្រង់ មួយ គត់ នេះ ដោយ សារ តែ ពួក គេ មាន ចំនួន ច្រើន ឥត គណនា នេះ ជា ការ បក ស្រាយ របស់ សាសនា វិទូ ឬ ក៏ ជា អ៊ុលាម៉ា ចំនួន ដើម មួយ ចំនួន ដែល គាត់ បក ស្រាយ យ៉ាង ដូច នេះ ជា ភស្តុតាង ដែរ គឺ ហាឌីស ដែល រៀប រាប់ អំពី ដំណើរ អ៊ីស្រា និង មិរ៉ាជ អ៊ីស្រា របស់ នាប៊ី សល្លឡោហ៊ូ អាឡៃហ៊ី វ៉ាសាឡាំ ហាឌីស ដ៏ វែង មួយ នេះ ត្រូវ បាន រាយ ការ ដោយ អ៊ីម៉ាម ទាំង 2 គឺ អ៊ីម៉ាម បូខារី និង អ៊ីម៉ាម មូស្លីម រាយ ការ អំពី មាលិក បិន សាសាអ៊ រ៉ាឌីយ៉ាឡោហ៊ូ អាន់ហ៊ បាន រាយ ការ អំពី នាប៊ី សល្លឡោហ៊ូ អាឡៃហ៊ី វ៉ាសាឡាំ ដែល លោក បាន មាន ប្រសាសន៍ ថា
ثم رفع لي البيت المعمور فقلت يا جبريل ما هذا قال هذا البيت المعمور يدخله كل يوم 70,000 ملك إذا خرجوا منه لم يعودوا فيه آخر ما هم ما عليهم آخر ما عليهم البخاري رواه البخاري ومسلم من ايتها بنطب ما بيت المعمور قبان لك بنهان ដល់ខ្ញុំបានត្រូវបានអល់សាឡាបង្ហាញឲ្យនៅពីស្អល់ឃើញបៃតុលម៉ាមួរដែលនៅលើមេឃជាន់ទី7ខ្ញុំក៏បានសួរថាអូជីប្រេលតើនេះជាអ្វីជីប្រេលបានឆ្លើយថានោះគឺបៃតុលម៉ាមួរមានមឡៃកាត់ចូលមកកាន់ទីនេះចំនួន70,000នាក់នៅរៀងរាល់ថ្ងៃបានមួយថ្ងៃ70,000នាក់នៅពេលពួកគេចាក់ចេញពីទីនោះហើយពួកគេមិនត្រឡប់មកទីនោះវិញម្ដងទៀតទេបានន័យថាក្នុងមួយជីវិតរបស់មឡាយកាត់ដែលបានទៅធ្វើយើងអាចថាទៅធ្វើអាយីចុះទៅតាវ៉ាហ្វនៅជុំវិញកាបាទៅធ្វើអ៊ីបាដាទៅធ្វើអ៊ីបាដានៅបៃតុលម៉ាមូរមឡាយកាត់ទៅធ្វើអ៊ីបាដានៅបៃតុលម៉ាមូរដូចដែលមនុស្សទៅធ្វើអ៊ីបាដានៅកាបាអញ្ចឹងមឡាយកាត់ចំនួន70,000នាក់រៀងរាល់ថ្ងៃដើរទៅតាវ៉ាហ្វនៅជុំវិញបៃតុលម៉ាមូរហើយមួយជីវិតរបស់មឡាយកាត់នោះទៅបានតែម្ដងទេបានអ្នកដែលទៅហើយគឺអត់អាចទៅម្ដងទៀតជាងមួយរៀងរាល់ថ្ងៃគឺ70,000នាក់ហើយយើងគិតមើលថាតើចំនួនប្រមាណអ្នកទៅប្រសិនបើមួយអ្នកមួយថ្ងៃមាន70,000នាក់ហើយរៀងរាល់ថ្ងៃផុសតាមមួយទៀតគឺសេចក្តីរាយការណ៍ហាឌីសដែលរាយការណ៍ដោយអ៊ីម៉ាមមូស្លីមអំពីអាប់ឌុលឡោះប៊ីនមសអូដរ៉ាឌីអល់ឡោះអានហូបាននិយាយថាកាលរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ្សាឡាំយុតាប៊ីជហាន់ណាមយោមអ៊ីឌិនលាហា70,000ហ្សីម៉ាមមាគុលលីហ្សីម៉ាមិន70,000មលាគិនយាជូរូណាហាសហីមូស្លីមមានន័យថាថ្ងៃនៅថ្ងៃនោះនរុជហាន់ណាមបាននៅថ្ងៃកិយាម៉ាត់ត្រូវបានគេនាំមកវាត្រូវបានគេនាំមកបានគេយកណារការឬក៏ជហាន់ណាមមកនរុមកវាមានខ្សែចំណងចំនួន 70,000 ខ្សែជាងខ្សែចំណងដែលចងវាឲ្យរឹងមាំឲ្យជាប់ឲ្យមានលំនឹងហ្នឹងគឺ 70,000 ខ្សែហើយខ្សែនីមួយនោះមានមឡៃកាត់ចំនួន 70,000 នាក់កំពុងតែទាញខ្សែនោះបានន័យថា 70,000 ខ្សែហ្នឹងក្នុងមួយខ្សែមាន 70,000 នាក់មឡៃកាត់នេះគ្រាន់តែមឡៃកាត់ដែលនៅទប់លំនឹងរបស់ឋានរុផងចុះទំនៅមឡៃកាត់ផ្សេងផ្សេងទៀតមឡៃកាត់ដែលនៅធ្វើអាសាបដែលនៅការពីនរកាដែលនៅធ្វើអាសាបអ្នកនរកាមឡៃកាត់ដែលនៅឋានសួគ៌សុរ្ហ្គាមឡៃកាត់ដែលការពីសុរ្ហ្គានឹងផ្សេងផ្សេងទៀតហាឌីសទាំងពីរខាងលើបានបញ្ជាក់យ៉ាងច្បាស់លាស់ថាមឡៃកាត់មានចំនួនច្រើនប្រសិនបើបៃតុលម៉ាមូរមានមឡៃកាត់ចូលមកកាន់ទីនោះចំនួន 70,000 នាក់ហើយពួកគេមិនត្រឡប់ទៅទីនោះវិញជាលើកទី2ទេរីឯនរុជហាន់ណាមនៅថ្ងៃកិយាម៉ាត់ត្រូវបានគេយកមកដោយមានមឡៃកាត់ក្នុងចំនួនយ៉ាងច្រើនបែបនេះតើមឡៃកាត់ផ្សេងទៀតដែលអល់ឡោះបានប្រគល់ទូនីតិឲ្យពួកគេធ្វើផ្សេងពីនេះមានចំនួនច្រើនបែបណាទៅបាទច្រើនមែនទេអតិញ្ញាមានតែម្ចាស់ជាអ្នកបង្កើតពួកគេមួយគត់ដែលអាចដឹងអំពីចំនួនរបស់ដែលអាចដឹងអំពីចំនួនរបស់ពួកគេចុះថ្ងៃនេះយើងស្លេសត្រឹមសិនចុះអ៊ីនសាអល់ឡោះស្អែកយើងនឹងបន្តមេរៀនរបស់យើងតទៅទៀតតទៅនឹងចំណុចដែលយើងត្រូវមានអ៊ីម៉ានជាមួយនឹងមឡាយកាត់ហើយទៅវ៉ាសលឡោះអាឡានាប៊ីយីណាមូហាម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហ្បីអិចម៉ាអ៊ីន